ៅក្នុងអេក្រង់ខាងឆ្វេងមុខងារពិសេសមួយទៀតបន្ទាប់ពី driver assist នោះគឺមុខងារ setting នៅពេលដែលចុច OK ចូលទៅក្នុងមុខងារ setting លោកអ្នកនឹងឃើញពាក្យមួយថា Mykey ដែលជាប្រព័ន្ធកំណត់ការប្រើប្រាស់ទូទៅនៅក្នុងរថយន្តជាមួយនឹងប្រព័ន្ធនេះលោកអ្នកអាចធ្វើការកំណត់កម្រិតល្បឿនប្រព័ន្ធសុវត្ថិភាពប្រព័ន្ធកំសាន្តនិងបច្ចេកវិទ្យាផ្សេងៗទៀតនៅក្នុងរថយន្តដើម្បីប្រើប្រាស់ប្រព័ន្ធនេះគ្រាន់តែចុចប៊ូតុង OK ទៅលើពាក្យថា Create Mykey រួចយកកូនសោរថយន្តមកដាក់នៅក្នុងប្រឡោះកែវទឹកផ្នែកខាងក្រោយបន្តមកទៀតចុចពាក្យ OK ឲ្យជាប់លោកអ្នកនឹងអាចប្រើប្រាស់ប្រព័ន្ធនេះបានហើយ